តតិជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចាត់ទុកការផ្សាយព័ត៌មានដែលថាកម្ពុជាអនុញ្ញាតឲ្យមានមូលដ្ឋានកងទ័ពចិនបាទនៅទឹកដីរបស់ខ្លួននោះគឺជាការផ្សាយនៅព័ត៌មានបំផ្លើសហើយមានចេតនាដ៏អាក្រក់បំផុតប្រឆាំងជាមួយនឹងកម្ពុជាបើយោងតាមលិខិតរបស់ក្រសួងការបរទេសនិងសារព័ត៌មានការអន្តរជាតិដែលស៊ីអិនស៊ីទទួលបានកាលពីថ្ងៃម្សិលមិញបានដឹងថាសម្ដេចនាយកយុរ៉ាំត្រៃហ៊ុនសែនបានច្រានចោលយ៉ាងដាច់អហង្ការចំពោះបាព័ត៌មានប្រឌិតបានចេញផ្សាយដោយសារព័ត៌មាន The Wall Street Journal បានដែលចោទប្រកាន់កម្ពុជាថាបានចុះកិច្ចព្រមព្រៀងដោយសម្ងាត់មួយអនុញ្ញាតឲ្យយោធាចិនបាប្រើប្រាស់ដោយផ្ដាច់មុខនៅមូលដ្ឋានកងទ័ពជើងទឹករៀមនៅក្បែរក្រុងព្រះសីហនុសម្ដេចជួនយុរ៉ាន់ត្រីចាត់ទុកបាព័ត៌មានប្រឌិតចុងក្រោយនេះថាបាជាចេតនាប្រឆាំងដ៏អាក្រក់បំផុតជាមួយកម្ពុជាហើយគ្មានរឿងនេះកើតឡើងនោះទេព្រោះមូលដ្ឋានយោធាបរទេសបើវាបានប្រឆាំងទៅនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាសម្ដេចជួនយុរ៉ាន់ត្រីបានមានប្រសាសន៍អះអាងច្បាស់ច្បាស់ដោយចោទជាសំណួរថាតើកម្ពុជាត្រូវការអនុវត្តយោធាបាទត្រូវការវត្តមានយោធាចិននៅលើទឹកដីរបស់ខ្លួនដើម្បីអ្វីយើងមិនដែលបានពិភាក្សាណាមួយជាមួយមេដឹកនាំចិននោះឡើយបាទកុំថាឡើយដល់មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសម្ដេចជួនសែនបានថែមទៀតផងដែរថាលំមឈប់ប្រើព័ត៌មានខ្លាញ់មិនឡំអំពីវត្តមានកងទ័ពចិននៅលើទឹកដីកម្ពុជាដើម្បីប្រឆាំងនឹងយើងហើយ